បាទថ្ងៃនេះក្រោយភ្លៀងមួយមេមកខ្ញុំក៏បានរៀបចំអឺម៉ូតូក៏ដូចជាស្រូវដើម្បីទៅព្រោះស្រូវនៅខាងលិចព្រែកទៀតហើយបងប្អូនហើយតាមផ្លូវដែលជិះដដែលហ្នឹងគឺមានភ្លៀងខ្លះចឹងទៅវាអត់សូវមានដីខ្សាច់បងប្អូនគាត់ថាទឹកវាមានតិចតិចមែនប៉ុន្តែយើងអាចជិះម៉ូតូបានបងប្អូនហើយតាមផ្លូវទៀតក៏ឆ្លងកាត់មកតាមព្រែកមកមកដល់ផ្លូវទៀតអញ្ចឹងទៅយើងជិះកាត់ទៅបងប្អូនហើយអ្នកភូមិអ្នកស្រុកក៏មកព្រោះច្រើនគ្នាដែរបងប្អូនគឺមានអឺបងប្អូនខាងភូមិខ្ញុំគឺដីគាត់ខាងហ្នឹងគឺសម្បូរមែនតើសិតតែអ្នកភូមិនេះបងប្អូនហើយគេមកមុនហើយគឺខ្ញុំមកក្រោយគេបងប្អូនតម្រាំរៀបចំមកគឺបងប្អូននៅក្នុងភូមិគាត់បានព្រោះបាន2 3ស្រែបាត់ទៅហើយបងប្អូនហ្នឹងហើយបងប្អូនកសិករគាត់សង្វាតឲ្យតែពេលមានភ្លៀងធ្លាក់អញ្ចឹងទៅគាត់ចាប់ផ្ដើមមកស្រោះដៃស្រោះជើងគ្នាប្រញាប់ប្រញាល់ឲ្យយកស្រូវទៅព្រោះបងប្អូនដោយសារតែមេឃភ្លៀងអញ្ចឹងទៅយើងវាយអញ្ចឹងទៅវាមានជាតិសណ្ណាមអញ្ចឹងធ្វើឲ្យស្រូវឆាប់ដុះបងប្អូនហើយហើយដល់ពេលអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមព្រោះទាំងអស់គ្នាព្រោះអត្រាគេក៏ចុះដែរបងប្អូនហើយខ្ញុំក៏ដល់ទីតាំងដែលគេព្យួរហើយកាលមុនអត់ទាន់បានព្យួរនឹងឯងហើយឥឡូវរៀបចំដើម្បីព្រោះឲ្យជាមួយបងប្អូនហើយក៏រៀបចំថតដែរហើយអត់មានអ្នកថតហ្នឹងគឺបងប្អូនថតម្ដងម្នាក់បងប្អូនឆ្លាស់គ្នាថតហើយទីតាំងដីហ្នឹងគឺខ្ញុំមិនសូវជាស្គាល់បងប្អូនដោយសារវានៅឆ្ងាយហើយដីវាមិនសូវមានព្រំធំអីទេបងប្អូនព្រោះដោយសារតែខែវស្សាទៅគឺទឹកលិចជ្រៅខាងហ្នឹងបងប្អូនហើយក៏សួរអ៊ំមេភូមិបាទគាត់មកដែរអញ្ចឹងទៅក៏សួរគាត់អញ្ចឹងក៏ដឹងទីតាំងហើយក៏រៀបចំព្រោះជាមួយបងប្អូនបងប្អូនហើយហ្នឹងហើយអ្នកស្រែអត់មានអីបងប្អូនមានរៀបចំខែនេះគឺប្រយុទ្ធប្រជែងដៃគ្នាដើម្បីព្រោះស្រូវហើយបន្ទាប់ពីព្រោះហើយក៏មកវិញហើយថតអ្នកភូមិលេងបងប្អូនគាត់ព្រោះស្រូវហើយខ្ញុំដីតូចដែរទេបងប្អូនបានព្រោះលឿនហើយពួកគាត់ហ្នឹងខ្លះដីធំធំមកយាយក៏មកព្រោះដែរហើយអើយអឺឯងអញឃើញមកឯងក្នុង Facebook រហូតគឺគាត់និយាយលេងបងប្អូនហើយគាត់ឃើញយើងរហូតដល់វីដេអូដែលយើងធ្វើហ្នឹងគឺគាត់ទស្សនាដែរមកអ្នកភូមិមកគាត់ជួយ like ចុចអីចឹងចុចមើលបងប្អូនអ្នកភូមិហើយតែកាលណាយើង upload ទៅពួកគាត់បានឃើញចឹងទៅគាត់អើយឆ្ងល់អីចេះនិយាយចេះអីមនុស្សមិនសូវមាត់បងប្អូននេះដល់នេះគឺអឺត្រឡប់មកដល់ទីតាំងដែលគេរៀបចំនឹងអឺធ្វើបន្លាយធ្វើអីបងប្អូនគេស្ដារបន្លាយហើយរៀបចំលូអីចឹងបងប្អូនដើម្បីកុំឲ្យស្ទះទឹកដូចកាលមុនបងប្អូនកាលមុនស្ទះទឹកអញ្ចឹងទៅទឹកវាហូរច្រោះដីហើយមកដល់ទីតាំងដែលផ្លូវនេះគឺផ្លូវភូមិម៉ែអូតបងប្អូនគេហៅផ្លូវចុងស្ពានលឹកបងប្អូនហើយផ្លូវត្រង់បុកទៅចំស្ពានលឹកហៅតាមបងប្អូននៅក្នុងភូមិគាត់ហៅដែរទេខ្ញុំតាមតែខ្ញុំគឺអត់ស្គាល់ទេបងប្អូនហើយដល់នេះពួកគាត់ជជែកគ្នាការព្រោះស្រូវអីស្រូវអីពួកគាត់ពីច្រើនអ្នកខ្លះគាត់ចង់ធ្វើ3ខែខ្ញុំធ្វើខ្ញុំអត់ទេបងប្អូនធ្វើតែស្រូវដួលទេ។